កូរ៉េខាងជើងផ្លោមីស៊ីលប៉ាឡីស្ទិកពីរគ្រាប់ទៅក្នុងសមុទ្រជាថ្មីឆ្លើយតបទៅនឹងសមយុទ្ធរវាងអាមេរិកនិងកូរ៉េខាងត្បូង ជាប្រព័ន្ធផ្សព្វផ្សាយរដ្ឋបានរាយការណ៍កាលពីថ្ងៃទី30ខែសីហាថាកូរ៉េខាងជើងបានមីស៊ីលប៉ាឡីស្ទិករយៈចម្ងាយខ្លីចំនួន2គ្រាប់ធ្លាក់ចូលទៅក្នុងសមុទ្រជាថ្មីទៀតកាលពីយប់ថ្ងៃទី30ខែសីហាពលគឺនៅប្រមាណម៉ោង បន្ទាប់ពីសហរដ្ឋអាមេរិកបានបើកយន្តហោះទម្លាក់គ្រាប់បែករយៈចម្ងាយឆ្ងាយដើម្បីធ្វើសមយុទ្ធជាមួយនឹងសម្ព័ន្ធមិត្តរបស់ខ្លួនគឺកូរ៉េខាងត្បូងនិងជប៉ុនចំណុចបើយោងតាមការចុះផ្សាយដោយសារព័ត៌មានអន្តរជាតិធំៗមិនមានរបាយការណ៍អំពីការខូចខាតដែលបណ្ដាលមកពីការបាញ់បង្ហោះការពីថ្ងៃទី30ខែសីហានោះទេប៉ុន្តែក្រុមអ្នកសង្កេតការណ៍និយាយថាកូរ៉េខាងជើងទំនងជាមានបំណងចង់បង្ហាញជាថ្មីម្ដងទៀតថាខ្លួនមានមីស
កំពុងធ្វើសមយុទ្ធត្រង់ទ្រីធំជាមួយបងធំអាមេរិកចាប់ប្រិមិត្តយោធាកូរ៉េខាងត្បូងបានដឹងថាការបាញ់បង្ហោះចុងក្រោយនេះបានកើតឡើងចំពេលដែលសហរដ្ឋអាមេរិកបានដាក់ពង្រាយយន្តហោះទម្លាក់គ្រាប់បែក B-1B នៅក្នុងសមយុទ្ធនិងមួយថ្ងៃមុនពេលកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកត្រៀមកញ្ចប់សមយុទ្ធយោធារួមគ្នា រយៈពេល11ថ្ងៃដែលទីក្រុងព្យុងយ៉ាងថាជាការហាត់សមសម្រាប់សង្គ្រាមចាយងតាមអគ្គសេនាធិការចម្រុះរបស់កូរ៉េខាងត្បូងបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍មួយថាមីស៊ីលកូរ៉េខាងជើងទាំងពីរបានធ្វើដំណើរបានចម្ងាយ300ហិកសិបគីឡូម៉ែត្រមុនពេលធ្លាក់ចូលទៅក្នុងសមុទ្រនៃឆ្នេរសមុទ្រខាងកើតនៃឧបទ្វីបកូរ៉េចាប់តាមការបញ្ជាក់មីស៊ីលនោះ ត្រូវបានបាញ់ចេញពីតំបន់រដ្ឋធានីរបស់កូរ៉េខាងជើងតែម្ដងប្រភពដដែលនេះបានហៅការបាញ់បង្ហោះជាការបង្កហេតុដ៏ធ្ងន់ធ្ងរដែលគំរាមកំហែងដល់សន្តិសុខអន្តរជាតិនិងរំលោភលើសេចក្តីសម្រេចរបស់ក្រុមប្រឹក្សាសន្តិសុខអង្គការសហប្រជាជាតិដែលហាមឃាត់ការបាញ់ប្លង់ណាមួយដោយកូរ៉េខាងជើង ចំណែកប្រទេសថ្ងៃទី30ខែសីហាសហរដ្ឋអាមេរិកបានហោះហើរយន្តហោះទម្លាក់គ្រាប់បែក B-1B យ៉ាងហោចណាស់មួយគ្រឿងសម្រាប់សមយុទ្ធវឹកហាត់លើអាកាសរួមគ្នាជាមួយនឹងយន្តហោះចម្បាំងកូរ៉េខាងត្បូងនិងសហរដ្ឋអាមេរិកផ្សេងទៀតចាប់បយោងតាមក្រសួងការពារជាតិកូរ៉េខាងត្បូងបាននិយាយថាសមយុទ្ធនៅឆ្នេរសមុទ្រភាគខាងលិចនៃឧបទ្វីបកូរ៉េនេះបង្ហាញពីជំហរការពារជាតិរួមរបស់ប្រទេសទាំងពីរនិងការបដិញ្ញាចិត្តរបស់សហរដ
Japan ban prokha ở đăng đại tha protest Japan nâng sở hạ rốt Amrit. Có ban thua xa mở dụt lơ ạ ca rùm khní đòi miên dùn họ B1B chùm nuôn pi cửướng rồi bỏ sở hạ rốt Amrit ca bị ngay tì xàm sập lơ đàn tức ở rộng viên protest Japan nâng ốc bật thuyết cổ rê phong đài. Chắc rốt xuống ca bị chết Japan bằng to tha xa mở dụt nì cứ đẩm bay bằng 2 pi ca tăng chật rồi bỏ protest tiền pi nâng nông ca chlai tóp tần nâng phiếp à xa nà mùi phliêm phliêm nâng bằng chạy pi xa mặt tập hiếp chlai tóp nây protest tiền pi.